នេះជាកំណាបទវិសាខបុណ្ណមីវិសាខបុណ្ណមីវិសាខបុណ្ណមីគួរឲ្យជ្រះថ្លាថ្ងៃព្រះសាស្តាសម្មាសម្ពុទ្ធប្រសូតចាកគោស្អាតបរិសុទ្ធវិសេសបំផុតនៅក្នុងលោកាវិសាខបុណ្ណមីថ្ងៃត្រង់ត្រាស់ដឹងដែលត្រង់រំពឹងបច្ចយាការបច្ចុប្បន្នសម័យព្រះតីស្រស់ថ្លាត្រាស់ជាសម្មាសម្ពុទ្ធក្នុងលោកវិសាខបុណ្ណមីថ្ងៃត្រង់និព្វានសត្វសែនកោតលានមកច្រើនកកោក្រាស់ក្រែលត្រៀបត្រាភក្តទៅទឹកជោគនាំគ្នាសោយសោកស្ដាយព្រះសាស្តាវិសាខបុណ្ណមីថ្ងៃព្រះត្រង់ត្រាស់បញ្ជាក់យ៉ាងច្បាស់បច្ឆមវាចាថាកុំប្រមាទរៀងរាល់រូបបាចម្រើនបញ្ញាតាមព្រះមុនីវិសាខបុណ្ណមីមានន័យខ្លាំងណាស់បរិស័ទក្មេងចាស់គួខំសំភីស្រោតរូតស្រស់ស្រួលស្ដាប់ព្រះធម្មីក្រុមពួកសង្ជីបានពោលសំដែងវិសាខបុណ្ណមីកំចាត់ងងឹតដែលមានក្នុងចិត្តឲ្យភ្លឺចិញ្ចែងលោភៈតោសៈមោហៈស្ដែងស្ដែងពន្លឺសូសែងប្រតិបញ្ញាវិសាខបុណ្ណមីឋិតក្នុងសិលទានឲ្យបានជាយានឆ្លងកាត់សង្សារកាត់អបាយភូមិຕົកច្រានក្រៃណាចម្រើនមេត្តាដល់សត្វទាំងឡាយវិសាខបុណ្ណមីអប់រំវិជ្ជាយល់ដឹងគ្រប់គ្នាមានចិត្តលឿយណាយប្រាជ្ញាយល់ត្រូវងងឹតខ្ចាត់ខ្ចាយផុតអន្តរាយកាយចិត្តស្រស់ថ្លាព្រះអង្គប្រសូតនឹងបានត្រាស់ដឹងនៅពៀនថ្ងៃនឹងគួពិចារណាសង្ខារទាំងឡាយមិនទៀងឡើយណាគ្រប់រូបអាត្មាកើតចាស់ឈឺស្លាប់ចូលកុំប្រមាទនៅក្នុងទានសិលដើម្បីផ្ដាច់ផ្ដិលរូតរះប្រញាប់សម្មាទិដ្ឋិដែលទ្រង់បានប្រាប់ឆ្កាកោះកាយកម្មកិលេសតណ្ហាសូមអនុមោទនាវិសាខបូជាវិសាខបូជាបុណ្យពុទ្ធសាសនាគម្ពីរតម្រាចែកចែងជាច្បាស់សម្រាប់រំលឹកថ្ងៃមង្គលព្រះកូនខ្មែរគួរណាស់យល់ដឹងគ្រប់ប្រាណប្រសូត្រាស់ដឹងនិងរំលត់ខណ្ឌយាងចូលទៅកាន់ព្រះនិព្វានឋានថ្ងៃពេញបរមីត្រូវចាំឲ្យបានគឺតាមលំអាននៅពិសាខែនាខែចិត្តត្រង់ថ្ងៃសុកឆ្នាំចរត្រង់ចាឧត្តរមេដាផងដែរឧទ្យានលំពិនីប្រិសាលព្រឹកក្បែរជាកន្លែងដែលប្រសូតព្រះអង្គវេលាចិត្តភ្លឺថ្ងៃពុទ្ធឆ្នាំរកា35វស្សាព្រះជន្មព្រះអង្គត្រង់ត្រាស់ដឹងសពដោយការខិតខំព្រះមហាឧត្តមព្រះពោធិញ្ញាណឆ្នាំអសាញ15កើតថ្ងៃអង្គារព្រះអង្គទ្រង់លាចូលបរិនិព្វាន
ឃ្លាតឆ្ងាយសពសัตว์ក្នុងលោកធ្លាប់មានត្រង់ចូលនៅពៀនព្រះជន80សង្ខេបប្រវត្តិវិសាខបូជាជូនជនគ្រប់គ្នាជាការរំលឹកកូនខ្មែរតិចណាស់ផ្ដួចផ្ដើមនឹកគិតច្រើនតែភ្លៀងភ្លឹកភ្លេចជាតិសាសន៍ខ្មែរសូមអនុមោទនាវិសាខបូជាវិសាភ្លៀងធ្លាក់ត្រជាក់កាយពេញបូព្រះពាយបក់រំភើយបក់នោមក្លិនធัวក្រអូបស្បាយចេញមកល្វើយល្វើយពីក្នុងវាន់សំលេងពីរស់នៃទេសនាបត់ស្មូតនានានោមកំសត់នឹកឃើញដល់ព្រះចរិយាបត់ដែលព្រះសុគតទ្រង់បំពេញតាំងតែពីពេលទ្រង់ប្រសូតព្យាយាមរហូតគ្មានទោមនិញលុះត្រាតែបានត្រាស់ពេញលិញដរាបចរចេញទៅនៅពៀនដើម្បីប្រែប្រាប់ដំណឹងល្អដល់សត្វនិកោគ្រប់ទិសស្ថានថាមានផ្លូវមួយល្អភូមិផានដែលមនុស្សគួរបានដើរលើផ្លូវតម្រង់ទៅរកទីគ្មានទុកទីមានតែសុខមានតែត្រូវទីនោះសប្បាយពុនពេកកើតែត្រូវដើរផ្លូវព្រះអង្គ5ព្រោះបើមិនដើរផ្លូវនោះទេទុកទោសនឹងរេមកប្រញាប់ទុកព្រោះតែកើតព្រោះតែស្លាប់ទុំខ្លួនយើងជាប់ឲ្យឈឺផ្សាចរិយាព្យាធិនឹងសោកសៅទោមនុស្សចិត្តក្តៅព្រោះតណ្ហាកាមភពវិភព3ប្រការតណ្ហានេះជាសមុទ័យរលត់សូន្យបានព្រោះមាគាផ្លូវព្រះសាស្តាមាន8រកឃើញនៅខែពេញបរមីវិសាករាត្រីនាំសុខខែវិសាខមាសាអស្ចារ្យណាស់ខែព្រះអម្ចាស់ត្រាស់ពុទ្ធាប្រសូតក៏ខែវិសាខាលុះត្រង់មរណាពិសាដែរវិសាខមាសាពេញបរមីគ្រប់ជនប្រុសស្រីជាជាតិខ្មែរគប្បីចងចាំនិងខំថែប្រប្រៃនៃគេចេទៅវាន់ទៅស្ដាប់លោកសូត្រប្រាប់ពីផ្លូវតម្រង់តម្រូវតាមធัวបត់ទៅស្រូបក្លិនធัวល្អមត់ចន់យកធัวប្រតិពតក្នុងចិន្តាក្រែងអើនឹងបានរួចពីទុកជួបសុខខ្សែមខ្សានក្នុងអាត្មាព្រោះបានស្ដាប់ធัวព្រះសាស្តាវិសាខបូជាខែពេញវងសូមអនុមោទនានេះជាកំណាបត់វិសាខបុណ្ណមីវិសាខបុណ្ណមីវិសាខបុណ្ណមីគួរឲ្យជ្រះថ្លា
្ងៃព្រះសាស្តាសម្មាសម្ពុទ្ធប្រសូតចាកគោស្អាតបរិសុទ្ធវិសេសបំផុតនៅក្នុងលោកាវិសាខបុណ្ណមីថ្ងៃត្រង់ត្រាស់ដឹងដែលត្រង់រំពឹងបច្ចយាការបច្ចុប្បន្នសម័យព្រះតីស្រស់ថ្លាត្រាស់ជាសម្មាសម្ពុទ្ធក្នុងលោកវិសាខបុណ្ណមីថ្ងៃត្រង់និព្វានសັດសែនកោតលៀនមកច្រើនកកោក្រាស់ក្រែលត្រៀបត្រាភក្តទឹកជោគនាំគ្នាសោយសោកស្ដាយព្រះសាស្តាវិសាខបុណ្ណមីថ្ងៃព្រះត្រង់ត្រាស់បញ្ជាក់យ៉ាងច្បាស់បច្ឆមវាចាថាកុំប្រមាទរៀងរាល់រូបបាចម្រើនបញ្ញាតាមព្រះមុនីវិសាខបុណ្ណមីមានន័យខ្លាំងណាស់បរិស័ទក្មេងចាស់គួខំសំភីស្រោតរូតស្រស់ស្រួលស្ដាប់ព្រះធម្មមីក្រុមពួកសង្ជីបានពោលសំដែងវិសាខបុណ្ណមីកំចាត់ងងឹតដែលមានក្នុងចិត្តឲ្យភ្លឺចិញ្ចែងលោភៈតោសៈមោហៈស្ដែងស្ដែងពន្លឺសូសែងប្រតិបញ្ញាវិសាខបុណ្ណមីឋិតក្នុងសិលទានឲ្យបានជាយានឆ្លងកាត់សង្សារកាត់អបាយភូមិຕົកច្រានក្រៃណាចម្រើនមេត្តាដល់សត្វទាំងឡាយវិសាខបុណ្ណមីអប់រំវិជ្ជាយល់ដឹងគ្រប់គ្នាមានចិត្តលឿយណាយប្រាជ្ញាយល់ត្រូវងងឹតខ្ចាត់ខ្ចាយផុតអន្តរាយកាយចិត្តស្រស់ថ្លាព្រះអង្គប្រសូតនឹងបានត្រាស់ដឹងនិព្វានថ្ងៃនឹងគួរពិចារណាសង្ខារទាំងឡាយមិនទៀងឡើយណាគ្រប់រូបអាត្មាកើតចាស់ឈឺស្លាប់ចូលកុំប្រមាទនៅក្នុងទានសិលដើម្បីផ្ដាច់ផ្ដិលរូតរះប្រញាប់សម្មាទិដ្ឋិដែលទ្រង់បានប្រាប់ឆ្កាកោះកាយកម្មកិលេសតណ្ហាសូមអនុមោទនាវិសាខបូជាវិសាខបូជាបុណ្យពុទ្ធសាសនាគម្ពីរតម្រាចែកចែងជាច្បាស់សម្រាប់រំលឹកថ្ងៃមង្គលព្រះកូនខ្មែរគួរណាស់យល់ដឹងគ្រប់ប្រាណប្រសូត្រាស់ដឹងនិងរំលត់ខណ្ឌយាងចូលទៅកាន់ព្រះនិព្វានឋានថ្ងៃពេញបរមីត្រូវចាំឲ្យបានគឺតាមលំអាននៅពិសាខែនាខែចិត្តត្រង់ថ្ងៃសុកឆ្នាំចរត្រង់ចាឧត្តរមេដាផងដែរឧទ្យានលំពិនីប្រិសាលព្រឹកក្បែរជាកន្លែងដែលប្រសូតព្រះអង្គវេលាចិត្តភ្លឺថ្ងៃពុទ្ធឆ្នាំរកា35វស្សាព្រះជន្មព្រះអង្គត្រង់ត្រាស់ដឹងសពដោយការខិតខំព្រះមហាឧត្តមព្រះពោធិញ្ញាណឆ្នាំអសាញ15កើតថ្ងៃអង្គារព្រះអង្គទ្រង់លាចូលបរិនិព្វានឃ្លាតឆ្ងាយសពសត្វក្នុងលោកធ្លាប់មានទ្រង់ចូលនិព្វានព្រះជន្ម80សង្ខេបប្រវត្តិវិសាខបូជាជូនជនគ្រប់គ្នាជាការរំលឹក
កូនខ្មែរតិចណាស់ផ្ដួចផ្ដើមនឹកគិតច្រើនតែភ្លៀងភ្លឹកភ្លេចជាតិសាសខ្មែរសូមអនុមោទនាវិសាខបូជាវិសាភ្លៀងធ្លាក់ត្រជាក់កាយពេញបូព្រះពាយបក់រំភើយបក់នោមក្លិនធัวក្រអូបស្បាយចេញមកល្វើយល្វើយពីក្នុងវន់សំលេងពីរស់នៃទេសនាបត់ស្មូតនានានោមកំសត់នឹកឃើញដល់ព្រះចរិយាបត់ដែលព្រះសុគតទ្រង់បំពេញតាំងតែពីពេលទ្រង់ប្រសូតព្យាយាមរហូតគ្មានទោមនិញលុះត្រាតែបានត្រាស់ពេញលិញដរាបចរចេញទៅនិព្វានដើម្បីប្រែប្រាប់ដំណឹងល្អដល់សត្វនិកោគ្រប់ទិសស្ថានថាមានផ្លូវមួយល្អភូមិផានដែលមនុស្សគួរបានដើរលើផ្លូវតម្រង់ទៅរកទីគ្មានទុកទីមានតែសុខមានតែត្រូវទីនោះសប្បាយពន់ពេកកើតែត្រូវដើរផ្លូវព្រះអង្គ5ព្រោះបើមិនដើរផ្លូវនោះទេទុកទោសនឹងរេមកប្រញាប់ទុកព្រោះតែកើតព្រោះតែស្លាប់ទុំខ្លួនយើងជាប់ឲ្យឈឺផ្សាជារាព្យាធិនឹងសោកសៅទោមនុស្សចិត្តក្តៅព្រោះតណ្ហាកាមភពវិភព3ប្រការតណ្ហានេះជាសមុទ័យរលត់សូន្យបានព្រោះមាគាផ្លូវព្រះសាស្តាមាន8រកឃើញនៅខែពេញបរមីវិសាករាត្រីនាំសុខខែវិសាមាសាអស្ចារ្យណាស់ខែព្រះអម្ចាស់ត្រាស់ពុទ្ធាប្រសូតក៏ខែវិសាខាលុះត្រង់មរណាពិសាដែរវិសាមាសាពេញបរមីគ្រប់ជនប្រុសស្រីជាជាតិខ្មែរគប្បីចងចាំនិងខំថែប្រប្រៃនៃគេជេទៅវូនទៅស្ដាប់លោកសូត្រប្រាប់ពីផ្លូវតម្រង់តម្រូវតាមធัวបត់ទៅស្រូបក្លិនធัวល្អម៉ត់ចត់យកធัวប្រតិពតក្នុងចិន្តាក្រែងអើនឹងបានរួចពីទុកជួបសុខខ្សែមខ្សានក្នុងអាត្មាព្រោះបានស្ដាប់ធัวព្រះសាស្តាវិសាខបូជាខែពេញវងសូមអនុមោទនាន េះជាកំណាបត់វិសាខបុណ្ណមីវិសាខបុណ្ណមីវិសាខបុណ្ណមីគួរឲ្យជ្រះថ្លាថ្ងៃព្រះសាស្តាសម្មាសម្ពុទ្ធប្រសូតចាកគោស្អាតបរិសុទ្ធវិសេសបំផុតនៅក្នុងលោកាវិសាខបុណ្ណមីថ្ងៃត្រង់ត្រាស់ដឹង
ដែលទ្រង់រំពឹងបច្ចយាការបច្ចុសម័យព្រះតីស្រស់ថ្លា